តោះឡើយយើងបន្តមក file ទៀតដើម្បីយើងលឿនបន្តិចយើងអាចនឹងមានឱកាសធ្វើ exercise ហើយដល់ពេលយើងធ្វើ exercise ទៅយើងនឹងអាចនឹងបែកយើងអាចនឹងប្រើប្រាស់ talent របស់យើងយកមកប្រើតាក់ទងជាមួយនឹងការធ្វើការងាររបស់យើងនេះចឹងនៅក្នុងពេលនេះគឺយើងនិយាយអំពី boolean ចឹងនេះគឺយើងឲ្យឈ្មោះថា boolean នៅក្នុង boolean នេះboolean ហ្នឹងហេតុអីយើងប្រើប្រាស់ boolean ហើយវាជាអីគេហើយយើងយកមកធ្វើអី boolean អញ្ចឹង boolean គឺជាបើយើងនិយាយទៅគឺជាបច្ចេកទេសគឺជា technique មួយយើងយកវត្ថុមួយដើម្បីទៅបូកឬក៏កាត់រក្សាផ្នែកនៃវត្ថុមួយផ្សេងទៀតដើម្បីបង្កើតជាទម្រង់ 3D ដែលស្មុគស្មាញឬក៏ simple ទៅតាមចិត្តដែលយើងចង់ធ្វើចិត្តដែលយើងចង់បង្កើតវាអញ្ចឹងឧទាហរណ៍ថាយើងចោះរុនដូចនៅក្នុងរូបនេះអញ្ចឹងយើងចោះរុនកដាលយើងចង់ចោះធ្វើចំហៀងយើងចង់បូកវាបន្ថែមវាយ៉ាងម៉េចតាមចិត្តដែលយើងចង់ធ្វើណានៅក្នុងនេះប៉ុន្តែឥឡូវនេះគឺខ្ញុំគ្រាន់តែបង្ហាញជា sample ទេអំពីមុខងារវាប៉ុន្តែរឿងធ្វើ exercise អីយ៉ាងម៉េចគឺសូមប្រើប្រាស់ talent ទេពកោសល្យរបស់យើងយកទៅច្នៃប្រឌិតនៅក្នុងការកែប្រែអញ្ចឹង boolean ហ្នឹងគឺបើយើងចង់ធ្វើដូចជាសសរ grec អីចឹងមិនចឹងណាយើងធ្វើឆ្នោតដូចឃើញអានេះចឹងយើងអាចធ្វើឆ្នោតយើងច្នៃវាទៅយើងអាចធ្វើឆ្នោតឈោតសសរនឹងបានយើងអាចធ្វើអីទៀតបានយើងអាចជាឆ្លាក់ជាក្បាច់ភ្ញីទេសឬក៏យើងអាចឆ្លាក់ជាទម្រង់ណាមួយដែលយើងយល់ថាយើងដែលថាវត្ថុដែលយើងចង់បានណាឬមកយើងធ្វើលក្ខណៈជាការតុបតែងក្បាច់បែបអឺរ៉ុបឬក៏យើងធ្វើជាជ្រុងតុកជ្រុងអីយើងអាចកាត់នេះកាត់នោះបានបាទនិយាយទៅសរុបសេចក្តីមក boolean នេះគឺជាបច្ចេកទេសឬក៏របៀបម្យ៉ាងដែលយកវត្ថុទៅកាត់វត្ថុឬក៏បន្ថែមវត្ថុណានៅក្នុងនឹងខ្ញុំនឹងឧទាហរណ៍ការងារប្រើ boolean ហើយ boolean សំខាន់ណាស់សូមយល់វាឲ្យច្បាស់នៅកន្លែងហ្នឹងណាអញ្ចឹងមកដល់កន្លែងនេះគឺខ្ញុំសូមdelete វាចោលទាំងអស់ពីព្រោះខ្ញុំបង្ហាញវាក៏ដើម្បីជា screen របស់យើងអញ្ចឹងខ្ញុំ delete វាអញ្ចឹងនៅក្នុងពេលនេះគឺយើងចាប់ផ្ដើមឧទាហរណ៍ខ្ញុំឧទាហរណ៍តែ1 2ទេហើយសូមយកទៅប្រើប្រាស់ដោយខ្លួនឯងណាអញ្ចឹងយើង validate វាមុននឹងធ្វើការងារហ្នឹងអូខេឥឡូវឧទាហរណ៍ថាយើងចង់កាត់រង្វង់មូលនៅក្នុងបកហ្នឹងអញ្ចឹងយើងយកអីគេមកគឺយើងចង់យក sphere មួយយកមកកាត់វាណានៅក្នុងហ្នឹងឧទាហរណ៍តែខ្ញុំ add sphere មួយអូខេយក sphere ហ្នឹងយកមកដាក់អញ្ចឹងយើងបង្កើតវាសាកមើលណាដូចរូបភាពដែលខ្ញុំបង្កើតមុនអញ្ចឹងយើងបង្កើត sphere មួយនៅក្នុងហ្នឹងអូខេអញ្ចឹងខ្ញុំចង់កាត់ប្រឡោះប្រហោងហ្នឹងប្រហោងខាងក្នុងបក4ជ្រុងហ្នឹងនៅក្នុងប្រអប់ហ្នឹងគឺយើងកាត់ឲ្យប្រហោងដូច sphere ដែលយើងបានធ្វើហ្នឹងយើងកាត់ប្រហោងហ្នឹងចោលអញ្ចឹងឯនេះគឺបច្ចេកទេសដែលខ្ញុំបាននិយាយមកអញ្ចឹង boolean យក object មួយទៅកាត់ឬក៏បូកជាមួយនឹងវត្ថុមួយផ្សេងទៀតដើម្បីបង្កើតជារូបរាងដែលយើងអាចយកមកធ្វើបានអញ្ចឹងនៅក្នុងនេះយើងសាកល្បងឆ្លងអ៊ីនធឺណិតខ្ញុំបិទអ៊ីនធឺណិតនេះកុំឲ្យវាដើរទៅខំពីរំខានអូខេអញ្ចឹងនៅក្នុងនេះឧទាហរណ៍ថាយើងចង់នេះយើងបង្កើតជាបកនឹងមួយបង្កើតជាយើងចង់កាត់ជារង្វង់ sphere នៅក្នុងបកហ្នឹងអញ្ចឹងគឺយើងយក sphere ដាក់ចូលទៅក្នុងបកហើយអញ្ចឹងយើងធ្វើម៉េចវិធីរបស់យើងធ្វើអញ្ចឹងនៅក្នុងនេះសូមមើលបន្តិចខ្ញុំបង្ហាញពីរបៀបប៉ុន្តែយើងយកទៅប្រើតាមទេពកោសល្យរបស់ខ្លួនឯងដែលខ្លួនឯងយល់ថាយកអាចធ្វើបានពីព្រោះมันអាចយកមកពីព្រោះថាខ្ញុំមិនអាចបង្កើត exercise គ្រប់ទៅតាមតម្រូវការទេហើយបើឆ្ងល់អាចសួរបានអញ្ចឹងនៅក្នុងនេះខ្ញុំអត់ប៉ះពាល់ទេណានៅក្នុងហ្នឹងគឺមានន័យថាខ្ញុំជា default របស់វាអញ្ចឹងអ្វីដែលយើងចង់ធ្វើមានន័យថាយើងចង់កាត់វាយើងចង់ subtract វានៅក្នុងហ្នឹងណានេះចូលសូមមើលកន្លែងនេះ subtraction នៅកន្លែង boolean នេះណាវាមាន subtraction របស់វា hidden object គឺយើង hide វាមួយអញ្ចឹងដើម្បីយើងធ្វើវាបានតើយើង hide object មួយនេះ hide object មួយហ្នឹងនឹង hide object អាមូលដែលយើងប្រងកាត់នេះមាន subtract វាចេញយើងដកអាហ្នឹងចេញកាត់ទម្រង់វាហ្នឹងយើងកាត់វាចេញអញ្ចឹងយើងធ្វើមិនទៅដើម្បីធ្វើអញ្ចឹងយើងទៅដឹងឲ្យឈ្មោះ object របស់វាហ្នឹងមិនអញ្ចឹងណាចានៅក្នុងកន្លែងនេះគឺយើងអាចមកចូលនេះ quad square របស់យើងណានៅក្នុងនេះអានេះបកអញ្ចឹងគេប្រាប់ថាឲ្យយើងបិទភ្នែកអាហ្នឹងមិនចឹងណាឲ្យយើងបិទភ្នែកអាមួយនេះអូខេនៅក្នុងនេះយើងបិទភ្នែកអាមួយហ្នឹងឃើញយើងបិទភ្នែកទៅកាលណាយើងបិទភ្នែកអារង្វង់ sphere ហ្នឹងមួយហើយមានន័យថាយើង subtract រង្វង់មូលនឹងចោលហើយអញ្ចឹងយើងសាកល្បងមើលខាង boolean យើងចុចទៅលើ boolean plot ឃើញវាកាត់ទេអញ្ចឹងវាងាយស្រួលទេបើសិនតែយើងទៅកាត់ទៅធ្វើអីហ្នឹងមិនងាយអញ្ចឹងហើយបានខ្ញុំនិយាយមិញថាបើឲ្យនិយមន័យមិញថាយក object មួយទៅបូក
ទៅដកឬក៏ intersection ទៅលើ object មួយទៀតដើម្បីបង្កើតរូបភាព 3D តាមដែលចិត្តយើងចង់បាននេះរបៀបដែលយើងធ្វើតោះហ្នឹងណាហ្នឹងហើយចឹងបើសិនណាជាចង់មើលអីចង់ធ្វើតាមសូមមើលតាមវីដេអូដែលខ្ញុំ demo ខ្ញុំ undo មកវិញណានៅក្នុងនេះខ្ញុំ undo មកវិញខ្ញុំបង្កើតឧទាហរណ៍មួយទៀតអឺឧទាហរណ៍មួយទៀតគឺខ្ញុំប្រើប្រាស់អីគេនៅក្នុងនេះយើងមកមើលនៅកន្លែងដែលយើង add នៅកន្លែងសុំតោះនៅក្នុងនេះឧទាហរណ៍ថាយើងយកនេះមួយគឺយើងចង់ boolean នេះគេនៅក្នុងនេះបំណងរបស់យើងមើលខាងក្រោមមួយទៀត intersection all object hidden នៅកន្លែងនេះណា intersection all object hidden ឧទាហរណ៍ថា object 2ដែលវាកងគ្នាខ្ញុំបញ្យល់ណាឧទាហរណ៍ថា object 2កងគ្នាអា hidden នៅពេល object 2នេះកងគ្នាឧទាហរណ៍ថាយើងកាត់ថាឥឡូវយើងចង់កាត់ទម្រង់នេះអានៅខាងក្នុងគឺយើងថែរក្សាវាមានន័យផ្នែកខាងក្នុងហ្នឹងគឺយើងថែរក្សាវាតោះនេះថែរក្សាបើសិនម្ដងនេះបើសិនជាយើងកាត់ណាបើយើងកាត់វាមានន័យថាយើងកាត់អាមួយនេះចោលហើយយើងកាត់អាមួយនេះចោលហើយអ្វីដែលនៅខាងក្នុងអ្វីដែលនៅក្នុងបកហ្នឹងអ្វីដែលនៅក្នុងបកដែលយើងមើលអត់ឃើញនេះខ្ញុំ X-ray មួយនេះមើលអត់ឃើញតើយើងដាក់ពណ៌នេះមើលអត់ឃើញនេះអានៅក្នុងនេះអា sphere ដែលវាស្ថិតនៅក្នុងបកហ្នឹងយើងថែវាយើងទុករៀងវាយើងទុកអាហ្នឹងមានន័យថាយើងកាត់អានេះចោលហើយយើងកាត់អានេះចោលតោះនេះ intersection ហ្នឹងអញ្ចឹងជាមើលអ្វីដែលវាកាត់គ្នាណានៅក្នុងហ្នឹងកុំឲ្យចិត្តច្រឡំកន្លែងហ្នឹងណានេះនៅក្នុងអញ្ចឹងបើសិនណាជាតកតន intersection ហ្នឹង all object hidden អញ្ចឹងយើងត្រូវតែ hide object ទាំងអស់ដែលយើងចង់កាត់អញ្ចឹងវានៅសល់នៅអ្វីដែលចង់បានអញ្ចឹងសូមមើលម្ដងទៀតណាខ្ញុំបង្ហាញអាចនឹងមិនយល់អូខេនៅក្នុងនេះយើងសេចទាំងពីរហើយយើង hide វាតោះនេះគឺយើង hide វាទាំងពីរហើយ hide ទាំងពីរអញ្ចឹងបំណងរបស់យើងគឺយើងកាត់អាមួយនេះចោលហើយយើងកាត់អាមួយនេះចោលហើយសល់នៅក្នុងអ្វីដែលនៅក្នុងដែលយើងមើលអត់ឃើញនេះអញ្ចឹងយើងសាកល្បង boolean សាកមើលអូខេ boolean ឃើញទេមានន័យថាយើងកាត់អាមួយនេះចោលបាត់អស់ហើយបកខាងក្រៅក៏យើងកាត់ចោលដែរតោះនេះអូខេហ្នឹងគឺយើងធ្វើមាន2ហ្នឹងហ្នឹងអាហ្នឹងជា boolean គឺយើងមានធ្វើរបៀបហ្នឹងអូខេមួយទៀតខ្ញុំ undo មកវិញហ្នឹងកុំឲ្យមានការច្រឡំគ្នានៅក្នុងនេះចឹងខ្ញុំហាយវាឡើងវិញទាំងអស់ណានៅក្នុងនេះប៉ុន្តែមានឆ្ងល់ទេថាហេតុអីបានវាដាក់នៅក្នុងនេះអា voxel merge នេះមួយ voxel merge គឺមានន័យថាវាបងនិយាយវាថាវាបូកបញ្ចូល object ទាំងអស់ហ្នឹងឲ្យទៅជា object តែមួយតោះនេះបាទ voxel គេ voxel ហ្នឹងហើយយើងត្រូវយល់ពាក្យថា voxel ហ្នឹងអីគេ voxel ហ្នឹងបើសិនតែយើងធ្លាប់ប្រើ 3D មិនចឹងនៅក្នុង Photoshop អីថាហុស pixel ធំ pixel ច្រើនអីចឹងនេះអាមូលប្រឡោះនេះគេហៅថា voxel នេះអាមួយនេះជា voxel ហើយបើយើងនៅក្នុងនេះយើង 2D យើងនិយាយ pixel របស់វាណានៅក្នុងហ្នឹងអញ្ចឹងយើងចាំមើលនៅក្នុងនេះវាខុសគ្នាយ៉ាងម៉េចបើសិនតែយើងប្រើវាចាំមើលណាខ្ញុំដាក់ប្រើទាំងពីរចឹងនៅក្នុងនេះយើងប្រើទាំងពីររបៀបនេះណាអូខេយើងធ្វើរបៀបហ្នឹងទាំងពីរហើយយើងសាកល្បងមកមើលថាបើសិនណាជាយើងអីគេយើង boolean របស់វានៅក្នុងនេះណានៅក្នុងនេះយើងសាកល្បង voxel វាណាម្ដងនេះខ្ញុំអត់ select អីណានៅក្នុង voxel keep sharp edge មានន័យថាឲ្យយើងទុកអាកែមហ្នឹងឲ្យមុតឲ្យវាជ្រុងល្អណាប៉ុន្តែខ្ញុំអត់ចាំបាច់ចុចជានៅក្នុងនេះចឹង resolution អីយើងបន្ថែមបន្ថយម្ដងនេះខ្ញុំសាកល្បងคลิกទៅលើ voxel merge សាកមើលណានៅក្នុងនេះคลิก pop ចូលគ្នាណាដោយហេតុតែខ្ញុំអត់ keep sharp មិញឃើញទេអានេះវាជ្រុងនេះវារៀងកញ្ចេញកញ្ជុញកញ្ឆាញម៉ាញខ្ញុំ undo មកវិញយើងសាកល្បងម្ដងទៀតគឺយើងទៅ boolean ខ្ញុំ keep sharp នេះឡើងម្ដងទៀតហើយខ្ញុំសាកល្បងថែម resolution បន្តិចហើយខ្ញុំ voxel merge ម្ដងនេះចឹងអាជ្រុងនេះវារៀងនេះគ្រាន់បើឃើញទេនេះវារៀងមុតវានៅជ្រុងគ្រាន់បើប៉ុន្តែគេមានវិធីធ្វើទៀតឲ្យវាជ្រុងល្អថែរក្សាល្អនៅក្នុងនេះណាប៉ុន្តែយើងមើលវាចេញអីនៅក្នុងហ្នឹង object វាយ៉ាងម៉េចវិញនេះនៅក្នុងនេះអូខ្ញុំច្រឡំក្នុងនេះមួយណាហ្នឹង
ខ្ញុំសុំធ្វើម្ដងទៀតខ្ញុំคลิกទៅលើវាគឺយើង boolean ហើយយើងសាកល្បង sharp វាក្នុងនេះមួយណាមិនច្រឡំអត់បាន select វានៅក្នុងនេះ merge វាសាកមកអញ្ចឹងវាប្រាប់ថា multi solution របស់យើងហ្នឹងនឹងបាត់បង់ហើយអូខេអត់បញ្ហាមាននេះទេយើងអត់ចោលបញ្ហាកន្លែងហ្នឹងទេយើង click OK មួយទៅយើង merge វានៅក្នុងពេលនេះយើងឃើញទាំងអស់ហ្នឹងអាពីរហ្នឹង object របស់យើងពីរហ្នឹងនៅក្នុងនេះណាវាคล้ายទៅជា object តែមួយពីព្រោះយើងវាបាន merge ចូលគ្នាតោះនេះនៅក្នុងនេះណានេះ merge ជា voxel merge មានន័យថាអាទូដែលខ្ញុំបានបង្ហាញមិញហ្នឹងណានឹងអាទូមិញហ្នឹងគឺវា merge ចូលគ្នាអស់ហើយនៅក្នុងហ្នឹងអញ្ចឹងវាថាជាវត្ថុតែមួយយើងសាកល្បងមើលយើងសាកល្បងយក smooth យកមកលុញវាសាកមើលនៅក្នុងហ្នឹងនេះណាវាអាចវាទៅជាមួយឯ voxel នេះឃើញទេនៅក្នុងហ្នឹងតោះនេះតែតរបៀបធ្វើណានៅក្នុងហ្នឹងអញ្ចឹង very clear ណាខ្ញុំបានធ្វើជា process មួយឲ្យមើលអញ្ចឹងហើយបើឆ្ងល់យើងអាចមើលបន្ថយទៀតប៉ុន្តែយើងសួរថានេះអានេះរបស់វាហ្នឹងវាច្រើនពេកវាល្អិតពេកអញ្ចឹងយើងមានវិធីធ្វើតទៀតណាតើតើនៅ voxel ហ្នឹងវាម៉ត់ពេកអញ្ចឹងណាតាមចិត្តដែលយើងចង់នេះទេតែយើងដោះវិញយើងអាចធ្វើបានអញ្ចឹងយើងមើលឃើញវាមើលចូលគ្នាវាទៅជា object តែមួយឯនៅក្នុងហ្នឹងណាបកមកវិញទៀតប្រយ័ត្នច្រឡំជាន់ហ្នឹងឯងជាន់វាគ្រាន់តែជាន់ឯងនេះម្ដងទៀតខ្ញុំមើលកន្លែងនេះអូខេខ្ញុំ tick វាចូលទាំងពីរហើយខ្ញុំជាន់តើជាន់វាខុសគ្នាជាមួយនឹង voxel merge ខុសគ្នាយ៉ាងម៉េចណាពាក្យថាជាន់នៅក្នុងនេះមានន័យថា object ពីរហ្នឹងជាន់គ្នាហើយឃើញទេវា merge ចូលគ្នាវាជាន់គ្នាប៉ុន្តែវាអត់តាក់ទងជាមួយនឹង voxel របស់វាទេវាឲ្យរីចូលគ្នាឥឡូវយើងមើលបើសិនណាជាខ្ញុំយក smooth នេះយកមកលុញសាកមើលណានេះ smooth លុញអាហ្នឹងវាអត់នេះចូលគ្នាមានថាអារបស់ពីរហ្នឹងដាច់ពីគ្នាទៅឡើយវា separate ពីគ្នាណាឧទាហរណ៍ថាឥឡូវខ្ញុំយកអីគេខ្ញុំថាយើងយក clay នេះមកគូវាណានៅក្នុងហ្នឹងវា separate ពីគ្នា object ពីរចុះគ្នាឃើញ voxel របស់វាហ្នឹងវាអត់ចូលគ្នាអញ្ចឹងជាន់វាគ្រាន់តែជាន់គ្នាមែនប៉ុន្តែ voxel របស់វាអត់មើលចូលគ្នាទេណាអញ្ចឹងកុំឲ្យមានការច្រឡំណាជាមួយខ្ញុំសាកល្បងធ្វើបង្ហាញម្ដងទៀតតាក់ទងជាមួយនឹងvoxel merge យើង click file ដែលយើងមានហើយយើង click ទៅលើ boolean ហើយយើង keep sharp នេះហើយយើងសាកល្បង voxel merge ម្ដងទៀតណាខ្ញុំឧទាហរណ៍ម្ដងទៀតណាកុំឲ្យមើលឲ្យតាន់ click OK ផ្លឹបម្ដងនេះបើសិនណាជាយើងយក smooth ឬក៏យក clay យកមកធ្វើណាអាពីរហ្នឹងឃើញវាចូលគ្នាទេនេះ object ពីរនេះខុសវាចូលគ្នាទេនេះឃើញវាចូលគ្នា voxel របស់វា move វាចូលជាមួយគ្នាតោះនេះយើងចង់ smooth វា smooth ជាមួយគ្នាចឹងតែម្ដងតោះនេះហ្នឹងហើយខ្ញុំឧទាហរណ៍ម្ដងទៀតណាខ្ញុំសាកល្បងធ្វើលើកទី2ណាធ្វើនេះតើតើនឹងជាន់មិញយើងមើលច្បាស់ហើយប៉ុន្តែមិញដោយសារអត់ដាក់ចូលជាមួយនឹងwireframe របស់វានេះអញ្ចឹងណាអញ្ចឹងយើងមើលអត់ឃើញទេអញ្ចឹងខ្ញុំសាកល្បងជាន់ឃើញទេ voxel ពីរហ្នឹងវាអត់ចូលគ្នាទេដាច់ដល់ឡាយពីគ្នាឃើញទេ voxel នេះផ្សេង voxel នេះផ្សេងអញ្ចឹងបើសិនណាយើងយក clay មកធ្វើអានោះធ្វើទៅវាទៅអានេះធ្វើទៅវាទៅវាអត់ចូលគ្នាទេអញ្ចឹងច្បាស់ណាអញ្ចឹងខ្ញុំគិតថាអ្វីដែលនៅសល់ហ្នឹងគឺយើងអាចយកទៅប្រើប្រាស់យើងអាចធ្វើបានអញ្ចឹងខ្ញុំលើកឧទាហរណ៍មួយទៀតតាក់ទងជាមួយនឹងរឿងដែលខ្ញុំចង់លើកមិញគឺខ្ញុំ undo ហើយខ្ញុំសាកល្បង delete អានេះចោល very interesting ណានៅក្នុងសុំមើលឲ្យចប់ណាកុំឲ្យនេះខ្ញុំសាកល្បង add ឯគេនៅក្នុងនេះឧទាហរណ៍ថាខ្ញុំយក back front នេះមួយយកមកធ្វើការងារអូខេ front ហ្នឹងហើយខ្ញុំ add អីគេខ្ញុំសាកល្បង add cylinder ចូលមកមួយណានៅក្នុងនេះសាកល្បង add cylinder ចូលមួយខ្ញុំរុញវាឡើងទៅលើតិចមកហើយខ្ញុំអូខេយើង validate វាខ្ញុំគេពង្រួមវាបន្តិចណានៅក្នុងនេះយើងអាចធ្វើអីគេខ្ញុំ move មក top អូខេហើយយើងអាចចង់ចោះវាឧទាហរណ៍យើងចង់ចោះរុនវាយើងចង់ធ្វើអីវាអញ្ចឹងណាគេនៅក្នុងនេះខ្ញុំថាខ្ញុំចង់ចោះរុនវារបៀបហ្នឹងខ្ញុំคลิกមកអានេះហើយខ្ញុំសាកល្បង array វាណាខ្ញុំថា grid វាខ្ញុំ move វាទៅ origin ដើម្បីឲ្យវាចំកណ្ដាលហើយអាមួយនេះក៏ចឹងដែរខ្ញុំ move វាទៅ origin ចឹងក្នុងដូចគ្នាណាអញ្ចឹងយើងសាកល្បងមកមើលលេខគេក្នុងនេះគឺខ្ញុំសាកល្បងដូរពណ៌វាឲ្យវាខុសតិចចាស់បកនេះណាខ្ញុំដាក់ពណ៌បៃតង
ហើយបន្តមកទៀតមកតាក់ទង slider របស់វានេះខ្ញុំរុញវាឡើងមកលើបន្តិចណាដើម្បីយើងស្រួលមើលអូខេខ្ញុំដោះ wireframe ចេញសិនហើយខ្ញុំយកមកថប់ហើយខ្ញុំរុញវាមកខាងនេះគឺខ្ញុំចង់ចោះរុនវាណាយើងចង់ចោះរុនវានៅក្នុងហ្នឹងអញ្ចឹងហើយបានខ្ញុំនិយាយថា voxel boolean ហ្នឹងគឺជាមធ្យោបាយយក object ទៅខាត់ទៅភ្ជាប់ឬក៏ទៅបន្ថែមបង្កើតជារូបរាងដែលយើងចង់បានណានៅក្នុងហ្នឹងអញ្ចឹងសូមមើលណានៅក្នុងនេះខ្ញុំសាកល្បងយកវាមកដាក់ចឹងហើយខ្ញុំ add ខ្ញុំសាកល្បងប្រវល់វាជា4ឬក៏ជាប្រមាណយើងដឹងណាវាណាអូខេអូដូចកំភ្លើងពីសូឡេចឹងមិនចឹងណាហ្នឹងហើយដូចពីសូឡេចឹងយើងកាត់ម្ដងនេះខ្ញុំកាត់ឲ្យធ្លីទាំងសងខាងតែម្ដងណានៅក្នុងហ្នឹងអញ្ចឹងយើងកាត់វារៀងអញ្ចឹងណារបៀបអញ្ចឹងហើយយើងសាកល្បងមើលហើយគេប្រាប់ឲ្យថាបើសិនណាយើងចង់នេះវាយើងត្រូវតែ disable វាមិនចឹងណានៅក្នុងហ្នឹងនៅក្នុងកន្លែងនេះគឺយើងអាចនឹង add អានេះយើងមើលចានេះយើងមើលអស់ពីរហ្នឹងណាឲ្យវាចូលគ្នាសិនណាហ្នឹងហើយយើងអីគេយើង join វាណានៅក្នុងហ្នឹងអូខេយើង join វាទៅទឹកចឹងបានចឹងហ្នឹងមួយហើយគេប្រាប់ឲ្យថាឲ្យយើង disable អានេះមិនចឹងណាឲ្យយើងបើកផ្នែកអានេះអូខេហើយយើង disable វាហើយយើងអាចទម្លុះវាបានហើយអញ្ចឹងនៅក្នុងនេះខ្ញុំសាកល្បង boolean វាផ្លុចនេះយើងឃើញទេប្រឡោះរបស់យើងឃើញមូលតលណាដូចកកភ្លើងចឹងតែវូទៅតែម្ដងហើយអូខេចោះវាអញ្ចឹងយើងចោះវាយើងចង់កាត់វាយើងចង់ធ្វើអីគេណាដូចជាបើសិនណាជាយើងធ្វើជា column របស់សសរ garage អីចឹងទៅយើងគូទម្រង់ដែលយើងចង់បានហ្នឹងណានៅក្នុងហ្នឹងយើងយកទម្រង់ដែលយើងចង់បានយើងធ្វើកលៈមកឲ្យបានជ្រុងព័ទ្ធជុំវិញមកយើង array របស់វាហ្នឹងមកយើងរត់វាតាមហ្នឹងបានហើយយើងធ្វើហើយវាមានរឿងច្រើនតាក់ទងនឹងក្បាច់របស់យើងភ្ញីទេសភ្ញីអីហ្នឹងយើងអាចយកអាហ្នឹងមកកាត់ជាក្បាច់កចាំងក្បាច់អីហ្នឹងយើងអាចធ្វើ style របៀបហ្នឹងយើងពុតវាអញ្ចឹងត្រូវចាំឲ្យច្បាស់ថាវា boolean ហ្នឹងគឺយើងយកគឺយើងធ្វើ object ទៅកាត់ object មួយទៀតដើម្បីបង្កើតជា form 3D របស់យើងអញ្ចឹងខ្ញុំមានប៉ុណ្ណឹងបើមានចម្ងល់អីតាក់ទងនឹង boolean អាចសួរបន្ថែមអាច comment ឬមួយក៏អាច message មកសួរអីចឹងទៅណានៅក្នុងហ្នឹងអូខេជួបគ្នាសប្តាហ៍ក្រោយទៀតឬក៏ជួបគ្នានៅវីដេអូក្រោយណានៅក្នុងអាស្រ័យតែពេលវេលាដែលខ្ញុំអាចធ្វើទៅបាន